្នុងកម្មវិធី VOA Today នៅពេលនេះយើងខ្ញុំមានសេចក្តីរាយការណ៍មួយអំពីវាជារឿងអាថ៌កំបាំងនៅក្នុងសហរដ្ឋអាមេរិកតាំងពីសម័យវិបត្តិសេដ្ឋកិច្ចសកលលោកកាលពីទសវត្សរ៍1930មកដែលគេនៅតែមានចម្ងល់អំពីអត្តសញ្ញាណរបស់បុរស11នាក់នៅក្នុងរូបថតដ៏ល្បីល្បាញមួយសន្លឹកដែលមានចំណងជើងថាញ៉ាំបាយលើដំបូលអគារខ្ពស់រូបថតដែលថតកាលពីឆ្នាំ1932នេះបង្ហាញពីកម្មករសំណង់11នាក់សម្រាប់ញ៉ាំបាយថ្ងៃត្រង់នៅលើធ្នឹមដែកសំណង់មួយដែលមានកម្ពស់256ម៉ែត្រពីដីនៅក្នុងទីក្រុងញូវយ៉កឥឡូវនេះអគារខ្ពស់នោះគឺជាផ្នែកមួយនៃបណ្ដុំអគាររបស់មជ្ឈមណ្ឌល Rockefeller លោក Boris Karloff នៃ VOA រាយការណ៍ពីរឿងនេះពីទីក្រុងញូវយ៉កហើយលោកភីសុភាដាជួនសេចក្តីប្រែសម្រួលដូចតទៅនេះជារូបថតនិមិត្តរូបមួយប្រចាំសតវត្សទី20របស់សហរដ្ឋអាមេរិករូបថតនេះត្រូវបានផ្សព្វផ្សាយដំបូងនៅក្នុងកាសែត New York Herald Tribune រូបថតនេះបង្ហាញពីកម្មករសំណង់11នាក់នៅអាគារ RCA ពួកគេនិយាយគ្នាលេងញ៉ាំអាហារជុំគ្នានិងជក់បារីនៅលើធ្នឹមដែកសំណង់កម្ពស់69ជាន់ពីដីបរិភោគទាំង11នាក់នេះអង្គុយគៀកគ្នាញ៉ាំបាយលើធ្នឹមដែកកម្ពស់256ម៉ែត្រពីដីអ្នកគិតថាពួកគេឈួតមែនទេឬក៏ពួកគេមានមោទនភាពចំពោះអ្វីដែលពួកគេធ្វើហើយអ្វីពួកគេនៅលើនោះឡើងតាមវិធីណាហើយចុះវិញតាមវិធីណាលោកស្រី Christine Rosser ដែលជាប្រវត្តិវិទូនិងជាអ្នករក្សាបានអាសាថាមជ្ឈមណ្ឌល Rockefeller មានសំណាងដែលមានរូបថតអាយុកាល86ឆ្នាំនេះនៅក្នុងមណ្ឌលសិល្បៈរបស់ខ្លួនឥឡូវនេះលោកស្រីសង្ឃឹមថានឹងអាចរកឈ្មោះកម្មករទាំង11នាក់ឃើញនៅក្នុងសៀវភៅថ្មីរបស់គាត់កាលពីឆ្នាំ2012គេស្គាល់ឈ្មោះកម្មករ2នាក់គឺ Iris Manson Nicklinent និង Matthew O'Shaughnessy They came down to New York City អ្នកទាំងនោះមកពីទីក្រុងញូវយ៉កតាំងពីដំបូងនៅពេលដែលទីក្រុងនេះចាប់ផ្ដើមសាងសង់អគារដែកខ្ពស់ដែលមានប្រព័ន្ធចម្រឹងដែកនិងធ្នឹមដែកពួកគេមិនខ្លាចនោះទេពួកគេប្រហែលជាអាចដើរលើធ្នឹមដែកនោះបានទៀតផងដូច្នេះពួកគេគឺជាផ្នែកមួយនៃអគារកាលពីទសវត្សរ៍1920និងទសវត្សរ៍1930នៅពេលដែលកន្លែងទស្សនាទីក្រុងបើដំបូងនៅលើដំបូលអគារមជ្ឈមណ្ឌល Rockefeller កាលពីឆ្នាំ1933អ្នកទេសចរមានឱកាសអាចយល់បានពីអារម្មណ៍របស់កម្មករទាំងនោះនិងអ្នកថតរូបដែលនៅលើធ្នឹមដែកខ្ពស់ខ្លាំងផុតពីដីដូចនេះនៅថ្ងៃដែលរូបកម្មករទាំង11នាក់នោះត្រូវបានថតយើងដឹងថាយ៉ាងតិចមានអ្នកថត3នាក់ឬក៏អាច4នាក់ដែលនៅលើកំពូលអគារនៅឯការដ្ឋានសំណង់នោះយើងនៅមិនទាន់ច្បាស់អំពីថាតើអ្នកណាដែលថតរូបឲ្យកម្មករទាំងនោះទេដោយសារកាសែតសម័យនោះមិនដាក់ឈ្មោះអ្នកថតរូបនៅក្រោមរូបថតនោះបានជាអត្តសញ្ញាណរបស់អ្នកថតរូបនោះនៅតែជាអាកំបាំងដដែលរូបថតញ៉ាំបាយលើដំបូលអគារខ្ពស់ក្នុងសម័យវិបត្តិសេដ្ឋកិច្ចទសវត្សរ៍1930នេះជានិមិត្តរូបនៃសុតិធិនិយមរបស់សហរដ្ឋអាមេរិកនិងក្រមសីលធម៌ការងារដែលថាអាចធ្វើបានសប្តាហ៍នេះមជ្ឈមណ្ឌល Rockefeller ជាកន្លែងទេសចរដ៏មានប្រជាប្រិយបំផុតមួយក្នុងទីក្រុងញូវយ៉កប៉ុន្តែសាធារណជនមិនស្គាល់អត្តសញ្ញាណរបស់កម្មករទាំង11នាក់នោះដោយកាលពីឆ្នាំ1932នោះទេ ពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA